សួស្តីបងប្អូនសិស្សានុសិស្សលោកគ្រូអ្នកគ្រូនិងមិត្តអ្នកសិក្សាទាំងអស់គ្នានៅក្នុងវីដេអូនេះយើងរៀននឹងលើកយកដំណើររបត់ឈាមរបស់មនុស្សមកធ្វើការបង្ហាញចែកជូនប៉ុន្តែមុននឹងយើងទៅដល់ដំណើររបត់ឈាមតើឈាមវាមានដំណើរយ៉ាងម៉េចនៅក្នុងខ្លួនមនុស្សយើងទៅសិក្សាដោយខ្លីអំពីរូបគុំនៃប្រដាប់របត់ឈាមរបស់មនុស្សជាមុនសិនដោយដែលអ្នកទាំងអស់គ្នាបានមើលឃើញនៅក្នុងរូបភាពបង្ហាញនេះគឺជារូបគុំប្រដាប់របត់ឈាមរបស់មនុស្សប្រដាប់របត់ឈាមរបស់មនុស្សបង្កឡើងពីបេះដូងហើយនិងសរសៃឈាមចឹងនេះគឺជាបេះដូងចេញពីបេះដូងមានសរសៃឈាមជាច្រើនដែលរជាប់ពីបេះដូងទៅកាន់ជាលិកាផ្សេងៗរបស់សារពាង្គកាយសរសៃឈាមទាំងនោះរួមមានទី1គឺជាសរសៃឈាមអាទែនេះជាសរសៃឈាមអាទែវាជាសរសៃឈាមដែលដឹកនាំឈាមចាក់ឆ្ងាយពីបេះដូងហើយនេះជាសរសៃឈាមវ៉ែនជាសរសៃឈាមដែលដឹកនាំឈាមចូលទៅក្នុងបេះដូងវិញសរសៃឈាមមួយក្រុមទៀតដែលភ្ជាប់រវាងអាទែនិងវ៉ែនយើងហៅវាថាជាសរសៃបដូរដែលជាសរសៃឈាមតូចៗកើតមានបណ្ដូររូបធាតុផ្សេងៗរវាងឈាមនិងកោសិការបស់សោតពាង្គកាយអូខេអញ្ចឹងដូច្នេះប្រដាប់របត់ឈាមរបស់មនុស្សគុំឡើងពីបេះដូងនិងសរសៃឈាមបន្តទៀតនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលពីរូបគុំរបស់បេះដូងរបស់មនុស្សនៅពេលដែលយើងធ្វើការពុះវាដូចទម្រង់រូបបង្ហាញនេះយើងឃើញថាបេះដូងមានផ្នែកផ្សេងៗជាច្រើននៅក្នុងនោះខ្ញុំនឹងលើកយកមកបង្ហាញនៅ3ចំណុចសំខាន់ទី1គឺថតបេះដូងទី2ប្រឹសបេះដូងនិងទី3ជាសរសៃឈាមសំខាន់របស់បេះដូងដំបូងនេះយើងទៅមើលថតបេះដូងចំពោះមនុស្សក៏ដូចទៅនឹងថនិកសត្វផ្សេងទៀតដូចគ្នាទៅនឹងសត្វនៅក្នុងថ្នាក់បក្សីផងដែរគឺបេះដូងមាន4ថតរួមមានថតលើស្ដាំថតក្រោមស្ដាំថតលើឆ្វេងនិងថតក្រោមឆ្វេងអញ្ចឹងនេះគឺជាថតខាងលើស្ដាំហើយនេះគឺជាថតខាងក្រោមស្ដាំចំណែកមួយនេះយើងហៅវាថាជាថតលើឆ្វេងហើយនេះជាថតក្រោមឆ្វេងអញ្ចឹងចំពោះបេះដូងរបស់មនុស្សបើយើងពុះវាជាពីរផ្នែកយើងឃើញថាផ្នែកខាងស្ដាំជាផ្នែកដែលបញ្ជូននិងផ្ទុកឈាមដែលសម្បូរកាបូនឌីអុកស៊ីតរីឯផ្នែកខាងឆ្វេងជាផ្នែកដែលសម្បូរអុកស៊ីសែនអញ្ចឹងបេះដូងរបស់មនុស្សឃើញថាផ្នែកខាងស្ដាំវាជាផ្នែកដែលខ្សត់អុកស៊ីសែនហើយផ្នែកខាងឆ្វេងជាផ្នែកដែលសម្បូរអុកស៊ីសែនហើយនៅចន្លោះថតលើស្ដាំនិងថតក្រោមស្ដាំយើងឃើញថាមានប្រើសមួយប្រើសនោះគេឲ្យឈ្មោះថាជាប្រើសថតលើក្រោមស្ដាំឬយើងអាចហៅថាជាប្រើសអណ្ដាត3មួយទៀតនៅចន្លោះថតលើឆ្វេងនិងថតក្រោមឆ្វេងនេះយើងឃើញមានប្រើសមួយដែរយើងឲ្យឈ្មោះថាជាប្រើសថតលើក្រោមឆ្វេងឬយើងអាចហៅថាជាប្រើសអណ្ដាត2មានប្រើស2ទៀតដែលស្ថិតនៅក្នុងសរសៃឈាមធំៗរបស់បេះដូងគឺសរសៃឈាមមួយនេះយើងហៅវាថាជាសរសៃឈាមអាទែសួតនៅក្នុងនោះយើងឃើញមានប្រើសមួយគេហៅវាថាប្រើសអាទែសួតហើយនឹងមានប្រើសមួយទៀតនៅក្នុងសរសៃឈាមអាអកគឺសរសៃឈាមធំមួយនេះណាហើយដែលសរសៃឈាមនឹងគឺភ្ជាប់ចេញពីថតខាងក្រោមឆ្វេងបេះដូងទៅអញ្ចឹងមានប្រើសមួយនៅទីនេះយើងហៅវាថាជាប្រើសអាអកបាទអញ្ចឹងយើងឃើញថាបេះដូងរបស់មនុស្សមាន4ថតហើយមានប្រើសចំនួន4ដែរដែលប្រើសនឹងមានមុខងារបង្ការឬក៏ទប់ឈាមកុំឲ្យហូរត្រឡប់ទៅវិញឬក៏កុំឲ្យហូរបញ្ច្រាសដូច្នេះវារ៉ាប់រងធ្វើឲ្យឈាមនឹងមានទិសដៅតែមួយប៉ុណ្ណោះគឺធ្វើដំណើរទៅមុខជានិច្ចដូចជានៅទីនេះនៅចន្លោះថតលើក្រោមស្ដាំនឹងយើងមានប្រើសអណ្ដាត3ឬយើងហៅថាប្រើសថតលើក្រោមស្ដាំដែលឈាមវាធ្វើដំណើរបែបនេះណាគឺពីថតលើស្ដាំមកថតក្រោមស្ដាំអញ្ចឹងប្រើសមួយនេះគឺវាបង្ការកុំឲ្យឈាមហូរពីថតក្រោមស្ដាំទៅថតលើស្ដាំវិញនៅក្នុងអទែសួតវិញគឺវាភ្ជាប់ចេញពីថតក្រោមស្ដាំអញ្ចឹងឈាមហូររុញចេញពីថតក្រោមស្ដាំទៅកាន់សួតដែលឆ្លងកាត់ប្រើសនឹងដូច្នេះប្រើសនឹងគឺមានមុខងារយ៉ាងម៉េចទប់ឈាមកុំឲ្យហូរត្រឡប់ពីក្នុងអទែសួតមកក្នុងថតក្រោមស្ដាំវិញរីឯប្រើសថតលើក្រោមឆ្វេងបង្ការកុំឲ្យឈាមនឹងហូរត្រឡប់ពីថតខាងក្រោមឆ្វេងទៅថតលើឆ្វេងវិញប្រើសអាអកគឺឈាមវាត្រូវបានច្រវាច់
ច្របាច់ចេញពីថតក្រោមឆ្វេងទៅក្នុងសរសៃឈាមអកដើម្បីនាំទៅកាន់ជាលិកាផ្សេងៗរបស់សារពាង្គកាយដូច្នេះប្រោសមួយហ្នឹងគឺវាបង្ការកុំឲ្យឈាមហូរត្រឡប់ពីក្នុងអាអកចូលមកក្នុងថតក្រោមឆ្វេងវិញបាទមួយទៀតសរសៃឈាមសំខាន់របស់បេះដូងយើងឃើញមានទី1គឺជាសរសៃឈាមអតិសួតនេះជាសរសៃឈាមអតិសួតជាសរសៃឈាមដែលភ្ជាប់ចេញពីថតក្រោមស្ដាំហើយសរសៃឈាមមួយនេះវាជាសរសៃឈាមដែលនាំឈាមទៅកាន់សួតបាទនេះសួតខាងឆ្វេងហើយនេះសួតខាងស្ដាំមួយទៀតសរសៃឈាមហុំមួយនេះយើងហៅវាថាជាសរសៃឈាមអតិអាអកឬយើងហៅវាថាជាអាអកដែលសរសៃឈាមអាអកហ្នឹងគឺវាភ្ជាប់ចេញពីថតក្រោមឆ្វេងបេះដូងវាជាសរសៃឈាមដែលនាំឈាមទៅកាន់ជាលិកាផ្សេងៗរបស់សារពាង្គកាយចំណែកសរសៃឈាមខាងនេះយើងហៅវាថាជាវ៉ែនកាវអញ្ចឹងយើងមានវ៉ែនកាវលើហើយយើងមានវ៉ែនកាវក្រោមអញ្ចឹងសរសៃវ៉ែនកាវលើនិងវ៉ែនកាវក្រោមហ្នឹងវាជាសរសៃឈាមសម្រាប់នាំឈាមចូលក្នុងបេះដូងវិញគឺនាំឈាមខ្សត់អុកស៊ីសែនពីជាលិកាផ្សេងវ៉ែនកាវខាងលើវានាំឈាមចេញពីជាលិកាផ្នែកខាងលើបេះដូងហ្នឹងដូចជានៅផ្នែកក្បាលនៅដៃនៅស្មាហ្នឹងវានាំឈាមចូលក្នុងបេះដូងវិញគឺចូលមកក្នុងថតខាងលើស្ដាំនេះរីឯវ៉ែនកាវក្រោមវានាំឈាមដែលខ្សត់អុកស៊ីសែនចេញពីជាលិកាផ្សេងរបស់សារពាង្គកាយផ្នែកខាងក្រោមបេះដូងហ្នឹងចូលមកក្នុងថតលើស្ដាំបេះដូងវិញដែរបាទចំពោះសរសៃឈាមតូចៗដែលយើងឃើញមួយនេះយើងហៅវាថាជាវ៉ែនសួតសរសៃឈាមវ៉ែនសួតដែលវាជាសរសៃឈាមនាំឈាមចេញពីសួតមកហ្នឹងណាចូលមកក្នុងបេះដូងវិញគឺចូលមកក្នុងថតលើឆ្វេងបាទអំបញ្ញមិញនេះអ្នកទាំងអស់គ្នាបានសិក្សាដោយសង្ខេបពីទម្រង់រូបគុំនៃប្រដាប់របត់ឈាមរបស់មនុស្សព្រមទាំងរូបគុំបេះដូងរបស់មនុស្សឥឡូវនេះយើងបង្វែរអារម្មណ៍មកសិក្សាពីដំណើររបត់ឈាមនៅក្នុងខ្លួនមនុស្សវិញថាតើដំណើររបត់ឈាមនោះប្រព្រឹត្តទៅយ៉ាងដូចម្តេចខ្លះតើអ្វីទៅហៅថារបត់ឈាមនឹងរបត់ឈាមគឺសំដៅដល់ដំណើរចរឬជាដំណើរឈាមឬក៏ចរន្តឈាមដែលរត់នៅក្នុងប្រដាប់របត់ឈាមចំពោះមនុស្សក៏ដូចជាថនិកសត្វផ្សេងទៀតហើយរួមទាំងបក្សីផងដែរឃើញថាប្រដាប់របត់ឈាមរបស់សត្វនៅក្នុងថ្នាក់ទាំងពីរហ្នឹងគឺជាប្រដាប់របត់ឈាមបិទនិងមានដំណើររបត់ឈាមទ្វេទី1គឺរបត់ឈាមសួតឬយើងហៅថារបត់ឈាមខ្លីទី2ជារបត់ឈាមវែងឬយើងអាចហៅថាជារបត់ឈាមរបស់ជាលិកាទី1របត់ឈាមសួតរបត់ឈាមសួតគឺជាដំណើរឈាមរវាងបេះដូងនិងសួតគឺឈាមវាចេញពីបេះដូងទៅកាន់សួតហើយចូលមកក្នុងបេះដូងវិញនឹងគឺជារបត់ឈាមសួតប៉ុន្តែឈាមដែលចេញពីបេះដូងទៅកាន់សួតនោះជាឈាមខ្សត់អុកស៊ីសែនធ្វើដំណើរចេញពីបេះដូងទៅកាន់សួតទៅដល់សួតកើតមាននៅបណ្ដូឧស្ម័នគឺវារំដោះកាបូនឌីអុកស៊ីតទៅឲ្យសួតដោយចាប់យកអុកស៊ីសែនពីសួតមកវិញហើយក៏ធ្វើដំណើរត្រឡប់ចូលមកក្នុងបេះដូងវិញបាទមួយទៀតយើងគួរចាប់អារម្មណ៍ដែរថានៅក្នុងរបត់ឈាមសួតនឹងគឺឈាមវាចេញពីបេះដូងផ្នែកខាងស្ដាំទៅកាន់សួតហើយត្រឡប់ចូលមកក្នុងបេះដូងវិញគឺចូលមកក្នុងបេះដូងផ្នែកខាងឆ្វេងបាទទី2យើងហៅវាថាជារបត់ឈាមវែងគឺជាដំណើរដែលឈាមចរឬក៏ឈាមរត់រវាងបេះដូងនិងជាលិកាផ្សេងរបស់សារពាង្គកាយគឺឈាមចេញពីបេះដូងទៅកាន់ជាលិកាហើយបន្ទាប់មកវាក៏ត្រឡប់ពីជាលិកាផ្សេងរបស់សារពាង្គកាយហ្នឹងចូលមកក្នុងបេះដូងវិញកាលដែលវាចេញពីបេះដូងគឺចេញពីផ្នែកខាងបេះដូងផ្នែកខាងឆ្វេងហើយត្រឡប់ចូលមកក្នុងបេះដូងវិញគឺចូលទៅផ្នែកខាងស្ដាំជាផ្នែកដែលវាចេញដំបូងនៅក្នុងរបត់ឈាមសួតហ្នឹងចឹងក្នុងរបត់ឈាមវែងឬយើងហៅថារបត់ឈាមជាលិកានេះគឺឈាមសម្បូរអុកស៊ីសែនចេញពីបេះដូងទៅកាន់ជាលិកាផ្សេងរបស់សារពាង្គកាយទៅដល់ជាលិកាទាំងនោះវាបានរំដោះអុកស៊ីសែនទៅឲ្យជាលិកាដើម្បីយកទៅប្រើប្រាស់ជាពិសេសនៅក្នុងដង្ហើមកោសិកាហ្នឹងដោយវាចាប់យកកាបូនឌីអុកស៊ីតពីជាលិកាមកវិញហើយវាคล้ายទៅជាឈាមខ្សត់អុកស៊ីសែនធ្វើដំណើរត្រឡប់ចូលមកក្នុងបេះដូងវិញគឺផ្នែកខាងស្ដាំអូខេអញ្ចឹងយើងនឹងទៅធ្វើការសិក្សាលម្អិតទាំងអស់គ្នាពីដំណើររបត់ឈាមនៅក្នុងខ្លួនមនុស្ស
បាទគំនុះបំព្រួញដែលអ្នកទាំងអស់គ្នាកំពុងតែមើលនេះបង្ហាញពីរបត់ឈាមសួតឥឡូវខ្ញុំនឹងធ្វើការបង្រៀនវាដើម្បីផ្ដោតសំខាន់ទៅលើទិសដៅរបស់ឈាមដែលរត់នៅក្នុងបេះដូងបាទដោយដែលអ្នកទាំងអស់គ្នាបានដឹងហើយថារបត់ឈាមសួតនឹងគឺជាដំណើរឈាមរត់ពីបេះដូងទៅកាន់សួតនិងត្រឡប់ចូលមកក្នុងបេះដូងវិញអញ្ចឹងនៅក្នុងដំណើររបត់ឈាមសួតបាទដំបូងគឺឈាមដែលខ្សត់អុកស៊ីសែនពីជាលិកាផ្សេងរបស់សារពាង្គកាយហ្នឹងចូលមកក្នុងថតលើស្ដាំបេះដូងអញ្ចឹងនេះគឺជាថតលើស្ដាំបេះដូងគឺតាមរយៈសរសៃវ៉ែនកាវនេះគឺជាវ៉ែនកាវលើហើយនេះគឺវ៉ែនកាវក្រោមអញ្ចឹងវាចូលមកក្នុងថតលើស្ដាំរបស់បេះដូងជាឈាមដែលខ្សត់អុកស៊ីសែនបន្ទាប់មកថតលើហ្នឹងច្បាច់បញ្ជូនឈាមទៅកាន់ថតក្រោមខាងស្ដាំដោយឆ្លងកាត់ប្រើសមួយនេះយើងឲ្យឈ្មោះថាប្រើសថតលើក្រោមស្ដាំឬក៏ជាប្រើសអណ្ដាត3អញ្ចឹងឈាមពីថតលើស្ដាំចូលទៅក្នុងថតក្រោមស្ដាំដោយឆ្លងកាត់ប្រើសអណ្ដាត3ឬក៏ប្រើសថតលើក្រោមស្ដាំបន្ទាប់មកថតក្រោមស្ដាំបញ្ជូនឈាមចូលទៅក្នុងអទាសួតដោយឆ្លងកាត់ប្រើអទាសួតឬក៏យើងហៅថាប្រើសួតហ្នឹងដើម្បីបញ្ជូនឈាមទៅកាន់សួតទៅដល់សួតកើតមាននៅមណ្ឌលស្មាន់គឺឈាមបានរំដោះកាបូនឌីអុកស៊ីតហ្នឹងទៅឲ្យសួតហើយចាប់យកអុកស៊ីសែនពីកូនថោកសួតមកវិញបន្ទាប់មកវាคล้ายទៅជាឈាមដែលសម្បូរអុកស៊ីសែនធ្វើដំណើរត្រឡប់មកក្នុងបេះដូងវិញគឺតាមវ៉ែនសួតចូលទៅក្នុងថតលើឆ្វេងបេះដូងបាទយើងឃើញថានៅក្នុងដំណើររបត់ឈាមសួតអំបញ្ញមិញនេះគឺឈាមត្រូវបានបញ្ជូនចេញពីបេះដូងផ្នែកខាងស្ដាំទៅកាន់កូនថងសួតដើម្បីធ្វើបណ្ដូលឧស្ម័នរួចក៏ត្រឡប់មកក្នុងបេះដូងផ្នែកខាងឆ្វេងវិញបាទឥឡូវនេះយើងចូលមកដល់របត់ឈាមវែងក្នុងដំណើររបត់ឈាមវែងគឺឈាមធ្វើដំណើរចេញពីបេះដូងផ្នែកខាងឆ្វេងទៅកាន់ជាលិកាផ្សេងរបស់សារពាង្គកាយដើម្បីនាំយកនៅសារធាតុចិញ្ចឹមនិងអុកស៊ីសែនទៅផ្គត់ផ្គង់ដល់កោសិកាទាំងនោះរួចក៏ត្រឡប់ចូលមកក្នុងបេះដូងផ្នែកខាងស្ដាំវិញបាទអញ្ចឹងនៅក្នុងដំណើររបត់ឈាមសួតអំបញ្ញមិញហ្នឹងគឺឈាមសម្បូរអុកស៊ីសែនធ្វើដំណើរត្រឡប់ពីសួតចូលមកក្នុងបេះដូងគឺចូលមកក្នុងថតលើឆ្វេងបេះដូងអញ្ចឹងនេះគឺជាថតលើឆ្វេងហើយឈាមសម្បូរអុកស៊ីសែនដែលទើបតែត្រឡប់មកពីសួតបន្តទៅទៀតនៅក្នុងដំណើររបត់ឈាមវែងហ្នឹងគឺឈាមសម្បូរអុកស៊ីសែនពីក្នុងថតលើឆ្វេងហ្នឹងត្រូវបានច្របាច់ចូលទៅក្នុងថតក្រោមឆ្វេងដោយឆ្លងកាត់ប្រើសមួយនេះយើងឲ្យឈ្មោះថាជាប្រើសអណ្ដាត2ឬក៏ជាប្រើសថតលើក្រោមឆ្វេងមានន័យថាជាប្រើសដែលស្ថិតនៅចន្លោះថតលើឆ្វេងនិងថតក្រោមឆ្វេងអញ្ចឹងឈាមសម្បូរអុកស៊ីសែនចេញពីថតលើឆ្វេងឆ្លងកាត់ប្រើសថតលើក្រោមឆ្វេងចូលទៅក្នុងថតក្រោមឆ្វេងនៅពេលដែលវាបំពេញថតក្រោមឆ្វេងហើយថតក្រោមឆ្វេងបានច្របាច់ឈាមសម្បូរអុកស៊ីសែនឆ្លងកាត់ប្រើសមួយនេះគឺជាប្រើសអាអកចូលទៅក្នុងសរសៃឈាមអាអកដើម្បីនាំឈាមសម្បូរអុកស៊ីសែននិងសារធាតុចិញ្ចឹមទៅផ្គត់ផ្គង់ដល់ជាលិកាផ្សេងរបស់សារពាង្គកាយបន្ទាប់មកនៅពេលដែលវាទៅដល់ជាលិកាផ្សេងរបស់សារពាង្គកាយវាក៏រំដោះអុកស៊ីសែនរំដោះសារធាតុចិញ្ចឹមដល់ជាលិកាផ្សេងរបស់សារពាង្គកាយតាមរយៈសរសៃបដូនហ្នឹងហើយចាប់យកកាបូនឌីអុកស៊ីតនិងសំណល់មួយចំនួនហ្នឹងចេញពីជាលិកាផ្សេងរបស់សារពាង្គកាយដូច្នេះវាក៏คล้ายទៅជាឈាមខ្សត់អុកស៊ីសែនធ្វើដំណើរត្រឡប់ចូលមកក្នុងបេះដូងវិញគឺចូលមកក្នុងថតលើស្ដាំរបស់បេះដូងដូច្នេះប្រដាប់របត់ឈាមរបស់មនុស្សគឺជាប្រដាប់របត់ឈាមបិទមានដំណើររបត់ឈាមទ្វេគឺដំណើររបត់ឈាមសួតនិងរបត់ឈាមវែងហើយខាងក្រោមនេះគឺជាគំនុះបំព្រួញសង្ខេបពីដំណើររបត់ឈាមនៅក្នុងសារពាង្គកាយមនុស្ស
បាទជាចុងក្រោយសូមអរគុណដល់បងប្អូនសិស្សានុសិស្សលោកគ្រូក៏ដូចជាមិត្តអ្នកសិក្សាទាំងអស់គ្នាដែលបានចូលមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់